ក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការចែកតុ gaming មួយនេះជាមួយនឹងកៅអី gaming មួយនេះដែលមានតម្លៃ200ដុល្លារខ្ញុំបានធ្វើវីដេអូមួយនេះហើយខ្ញុំធ្វើការ post នៅលើ page របស់ខ្ញុំភ្លាមៗឥឡូវហ្នឹងហ្មងនិយាយទៅម៉ោងតែមួយក្នុងការថត content ហ្នឹងហ្មងចុះបើសិនជាអ្នកណាសំណាងបានឃើញវីដេអូដែលខ្ញុំ post នេះហើយមកស្វែងរកខ្ញុំឃើញនៅទីនេះគាត់នឹងទទួលបានកៅអី gaming មួយនេះជាមួយនឹងតុមួយនេះអញ្ចឹងឥឡូវនេះផ្ទាល់ហ្មងវីដេអូនេះខ្ញុំតាមបាន post ឯងនេះអញ្ចឹងខ្ញុំ post វីដេអូនេះឥឡូវហ្នឹងហ្មងដាក់ caption មួយសិនបាទចែកតុនិងកៅអី gaming free ឲ្យតែមកជួបខ្ញុំឥឡូវនេះអញ្ចឹងខ្ញុំធ្វើការ post ហើយអញ្ចឹងខ្ញុំចង់ដឹងថាតើខ្ញុំចំណាយពេលប្រហែលនាទីដែលគេមករកខ្ញុំឃើញឥឡូវខ្ញុំដេកចាំនៅហ្នឹងហ្មងបាទសំខាន់តុល្អជាមួយនឹងអី gaming លយសំខាន់ណាស់ material ល្អទៀតខ្ញុំយកអាតុ gaming ល្អឲ្យទៀតអីយកអាល្អឲ្យទៀតពូមាន follow ខ្ញុំពូពូមាន follow ខ្ញុំហ៎បងហ៎បងបងបាទបាទ ចង់វីដេអូយើង post បានដូចជា2នាទីអីអញ្ចឹងខ្ញុំគិតថាបើបងប្អូនគាត់មករក at least 5 10នាទីទៅកន្លះម៉ោងចាំមើលមើលថាតើអ្នកណានៅតំណាងចាំមើលមើលថាតើរកឃើញអត់ចាំមើលមើលនិយាយទៅអត់លក្ខខណ្ឌទេមកជួបខ្ញុំមាន follow របស់ខ្ញុំខ្ញុំឲ្យតុនឹងកៅអីហ្នឹងទៅបងអត់ដោយសារយូរពេកឥឡូវខ្ញុំសុំនៅលើតុនេះទៅចាំយកមកទៅចាំមើលមកខ្ញុំដេកមកខ្ញុំដេកចាំមកខ្ញុំដេកចាំយើងពិបាកនិយាយដែរណាគ្នាដោយសារវីដេអូយើងទៅ post បាន5នាទីណាអញ្ចឹងយ៉ាងហើយណាក៏ចាំប្រហែលជា5នាទីដែរដេកចាំហ៎គេមករកខ្ញុំគេនឹងកេះខ្ញុំហីដេកចាំអត់យូរចាញ់មួយដេកមែនតើមើលអាចដេកហ៎ content នេះថតមែនតើអ្នករៀនខ្ញុំថាពេញ memory ហ៎ចុះណាគេមុនគេវេបាយមានដឹងស្អីរឿងអីអត់ដឹងរឿងអី មកមុនបានមុន ប៉ុន្តែបងប្រុសនេះមកមុនណាត្រូវអត់បាយមកមុនគេណាគេមកមុនគេឥឡូវយើងរកឃើញអ្នកនេះអ្នកដែលមករកជួបខ្ញុំប៉ុន្តែខ្ញុំមិនដឹងថាអ្នកណាមកមុនព្រោះពេលហ្នឹង cameraman ខ្ញុំក៏បានថតកដៅចូលទៅក្នុងបាត់ហើយខ្ញុំអង្គុយទេដល់ពេលខ្ញុំគ្រាន់តែដឹងថាបងអ៊ីហ្គេតបងអ៊ីហ្គេតគាត់ហៅខ្ញុំហើយខ្ញុំនិយាយក្រោយខ្មាច់ខ្ញុំឃើញគាត់ប៉ុន្តែទៅនឹងហ្នឹងខ្ញុំឃើញបងវ៉ាវណាវគាត់មកដែរខ្ញុំសួរគាត់ក៏គាត់ថាគាត់បានឃើញវីដេអូរបស់ខ្ញុំហើយគាត់ជិះមកដូចគ្នាប៉ុន្តែខ្ញុំសួរមួយសិនបើឃើញវីដេអូខ្ញុំបានទី 5នាទី បាយឃើញ6នាទីអញ្ចឹងឥឡូវចេះមកយ៉ាងដោយសារខ្ញុំមិនដឹងថាបងមួយណាគាត់មកមកអញ្ចឹងឥឡូវខ្ញុំចង់ឲ្យបងឯងសំណេះសំណាគ្នាបងបាយគិតមិន យកតុកហើយ អាយ៉ាបីបីបីបាយយកអីមែនបាយយកតុ បាទ គេនិយាយគ្នាត្រូវណាគ្នាអញ្ចឹងពួកគាត់នឹងធ្វើការចែកគ្នាមកដើមខ្ញុំមិនដឹងស្មានថាគេមកលឿនអញ្ចឹងទេសូមអរបងតែ3នាក់មួយចង់វាញ់ឆ្លាញ់ខ្ញុំអត់អោមួយទៀតចឹងអញ្ចឹងបងបាច់ភ័យរឿងការដឹកជញ្ជូនទេខាងទិញ365 Furniture គេនឹងដឹកជញ្ជូនជូនបងចាក់ដៃគាត់មួយចាក់ដៃគាត់មួយអរគុណច្រើនបងអរគុណច្រើនមែនទែនអញ្ចឹងនេះគឺជាឱកាសល្អហ្មងសម្រាប់បងប្អូនដែលគាត់ចង់ទិញគ្រឿងសង្ហារឹមនៅផ្ទះអាចមកធ្វើការទិញឥឡូវនេះបាននៅឯទិញ365 Furniture ហើយការ discount នេះដែរគឺមានគ្រប់ទំនិញទាំងអស់មានទាំងតុទូកៅអីសាឡុងខែពូភ្លើងនិយាយទៅស្អីក៏មានការ discount ដែរឲ្យតែនៅក្នុងហាងមួយនេះអញ្ចឹងចង់ប្រាប់បងប្អូនថាគឺមានការបញ្ចុះតម្លៃរហូតដល់65%ដោយការបញ្ចុះតម្លៃនេះដែរគឺគ្មានថ្ងៃកំណត់បញ្ចុះរហូតអញ្ចឹងដូចសាឡុងនេះអញ្ចឹងតម្លៃដើមវាទឹក4000ដុល្លារប៉ុន្តែបញ្ចុះហើយសល់ត្រឹមតែ1500ដុល្លារតែប៉ុណ្ណោះបងប្អូននឹងទទួលបានមួយសេតបែបនេះអញ្ចឹងនេះគឺជាឱកាសល្អហ្មងសម្រាប់បងប្អូនដែលគាត់ចង់ទិញគ្រឿងសង្ហារឹមនៅផ្ទះអាចមកធ្វើការទិញឥឡូវនេះបាននៅឯទិញ365 Furniture។